แต่ชีวิตนี้เธอการตึกจัดสำคัญนะเบอร์ออกสังคมให้เติมมุกรวยเจเนี่ยคลาอุปสรรคเชิญไปก็ทั่วเอาออกกำลังนั่งบัดต่อตำนานตมุกที่ต้องเคยในชีวิตนั่งเวียมัวมาเวียขมังเงิดมองเมียนแระสมัยที่รถปรับใบปากเบาไปจังเตอเพราะนั้นวิมแมนจังต่างออกเต้วิมเมียนเอากาหน้ามวยได้จูบเรื่องจังเพราะน่ะจุงก้าจัดนั่งเวียปากเกิดขมังเงิดนั่งดมเฉินต่อเนี่ยเต้วิธีเอาเยื้องกิดให้ชีวิตนั้นขมาเงินตามปัจจัยเรื่องขมาเงินนั้นมีแต่จำนวนน้ำมวยในชีวิตเดย์ยังกิดเมื่อเท้าเปยยุบเวียนเหม็นเจตายุบโหดเวียนเหม็นเปยทั้งไงเรียหลังวิ่งทั้งไงตรองเวียนเหม็นเจตาขดาวยังโหดเวียนเหม็นเปยถือละเงียรัสเซียติเจาะเตยเรื่องเวียนเหม็นแช่โหดเวียนดอเปยน้ำมวยเวียนถือกติกติโอ้เวียนหลุดเตยยาชีวิตนั้นไปจูบเรื่องเวียนแมนจูบแต่เรื่องขวาละโหดมาชีวิตแต่เวียนแมนเป็นแต่ถือเศร้าแต่ทอยแต่อันนั้นยังอาจพิจารณาจังบ้านมวยอย่างเช่นยังเรียนดอกำลังจัดไอ้คนไหนถ้าอุปสรรคการลำบากบานปรับบานฝึกเรียนเยอะเอาปีบัตรเศร้าในชีวิตใช่ไหมบางไงขอยังจูบเรื่องหนึ่งเตี้ยแต่ยังเธอดอกเสียถึงไหมให้อุปสรรคนั้นเวียบานเพื่อยืงยุลดังอมปีการเป็นในชีวิตนั้นวิอุปมาโดยจิตธายืงดดได้ดาวดำใบทั่วเฉียกับบัตรชีพไทยการดดกันแต่ดาวได้นั่งกันแต่รึงให้ปราบบ้านกันแต่มวมอย่างนั้นชีวิตนั้นการแต่จูปัญหายืงการแต่สวายยุลปีการชีวิตการเป็นในชีวิตให้ยืงเมียนสมรรถเพียบผู้จึงอุปสรรคนั่งก็เอาอุปสรรคนั้นมีตุ่มงนคลังไปจวนหรือครุนยึงเลยมีสังคมของชีวิตยึงอาจบกบองชีวิตนั่งเจ้าและเลยมีในจังยึงเถอะแต่มีสมาธิท่าการสบายนั่งการตุกเวทตึมขนี้เวจีโกนเจ้าในข่าวของชีวิตอย่างยึงเรียนตัวต่างสองข้างให้คมเสพปริบทิพย์หนึ่งชีวิตยืงแต่ชีวิตเกย์สายชีวิตมันเนี่ยมันโดนเนียเตะผมเกิดทางชีวิตมันขมาเหลาหรือเมียนเป็นไทยไงเรียกหลังวิ่งเวียนแบบเป็นยุบเหลาเตะกายยืงนี่เมียนจมือชรานะไปจัดยืงน้องก็ชื่อชรานะได้ไปยังชื่อกายเวียนกับเปียได้ยังเติมเป็นใหม่หนึ่งแต่ชื่อชัดก็เถอะเตะเมียนธนำชีบาเลยเตยหนึ่งจมือหนึ่งได้ดูตัวทำไปจัดยืงคังเฉินตัวเราดักนำขันไตอดทนยุกยุลอดเอาเมียนปัญญาเพียนตัวสกอร์การปิดเตอเรื่องเวียมใจบานแต่ดูยืนจังโฮเตจังก็เรียนตัวสกอร์การปิดตึกก็วิปทอยมันไปกิดฟือยืนแผลไปกิดฟือตามตึกคือยืนสบายไปกิดมันฟือตามแต่นั้นก็จะตะพังประดาอยู่ที่ใต้เหมือนถ้าเอาบ้องให้ปั้นในขนมจัดไว้มันก็ได้หายเย่ยังตัวเมียนนำเชิญบอกว่าดำใบเพียบาละกำหังมันอุตไทยเช็คขันไตเจ็บดอสิกระไดสลายเนี่ยยืมรู้ได้เนี่ยแต่ถ้าคืนคอปนิชโกงไอ้จังจะแต่เอาตัวที่ตาเชียร์ไซผังตัวที่ตาให้เมียนปัญญาเจตตัวสกอร์การปิดจังยังตัวหลับซอมนำเชิญมุกเตอร์มาเพียบาละนึงจีเพราะนั่นว่ามันแม้นจีได้ยืดกว่าจีเงี้ยปรังแปลงต่อสู้พีเยี่ยมนะอุทธรณ์ไปจนได้เคยเกลอเชียงตัวกุศลตะขมูขมายไปขันขนองมาเอาเวมบานตะวีบานมาอันขาพองอะไรอย่างนั้นยังเป็นตอนเราเมียนทนามมุ้ยมุติตาแต่มาวิ่งท่าสิกระไดเตยอ้อยจุดปูจุกใจบ่อยแต่ไตบ่เคยเก็บบานเคยเก็บเมียนเคยเก็บจุกใจเคยเก็บหัวซีกลมกลางที่ยืงโกสบายจัดแม้ทำแต่สบายโจลตัวโอซาตัวใหญ่เลือกตัดจัดตัดเตี้ยนะอันนั้นวิตามินยังหักปวดจัดบ้านเนี่ยปัญหาจะตัดผังแต่อุตส่าห์พลิกเพลียงหรือเวียเฉิดเธอมีสมาร์ทในสมาร์ทนั่งตามจัดนั่งกับเอาวุฒิเตอหืองได้หุบเตอหายสบายคอยกับเอาเวียเตอเรื่องได้เพิ่มต้นมาดอลเนื้อหนาเอาประกอบจีเนื้อหนึ่งกับเอา
tên tai vừa vì tới mà đây nó phèp á nè chặt tới không lại cái đường khu hai còn kịch ô cái vừa vì không một về chứ mà đây nó phèp chặt mà đây nó nơi chừng chặt ta đã dừng xa giờ tháng năm một phía ba là chừng ngư đó nó dương hiện thu chặt bài dương đó hay chừng ngư không chặt bài dương đó vì miền cha được tiết ứng thuật thả lụp luôn khlang pe rosi ban mà buồn à con nó lụp luôn trong ban mà mờn ấy bầm buồn buồn nó có bị ót hay mà buồn để họ ban nó có ót ban sờ bài chỉ mùi nhưng tôi là hiện sầm đào tam sầm mặt hiệp để dương thưa từ bàn hãy prang to từ tiền mền thảo khi chơi lên ở prang to từ tiền tài cái này ở miền cái đây đi chỉ mùi nên sầm mặt hiệp để dương thưa từ bàn hay mê rục chất nó về miền tràn và phết nè chẳng dương ai rô tháng năm ná tam là dễ ca sạc xa đến số tam là dễ ca sạc đạp ca tu miền được bỏ này trên đằng tới giờ màu phía bà chặt bà dương để miền mê rục nó tới chặt nó về ban sọc của phía lọ khoản báo chỉ vật nó có ban sẽ lấy sọc bài tam mà ngày mà phây buôn máu về miền về ngày rẻ về miền về ngày lịch hay dục chẳng tới hay lần lái của vơ mà mình mà chỉ vật bà dương nó về chẳng đấy về miền về khác chu rương là o đấy hay về miền về khác chu rương mình là o đấy mà không về ngày dương phần thể có một bộ đồ xì tế phần đọc về giúp dương đi tại sầm rạ luôn đấy và nó không chỉ vật nó dương thở tại hiện được tua vô cà phật tầng song kháng tiền rương là o tiền rương mình là o tiền chầm nánh tiền khát tiền sá tiền lần tìa tiền chia tiền chư tiền chuộc tiền bọt vì chỉ thom một chiếc đấy mình bị nã chỉ phật bàn ấy đại phèn đây mình thấy rồi bây giờ một phút to bọn đó có bọn nói từ chùa rường chẳng bắt này rường chẳng nơi từ chùa bắt này bọn mình mua mai cái đại hai bọn bạn chặt nâng rương từng on nâng nghe về của rương từng on nâng về chỉ rương thom một chiếc hay bây giờ phải trang nâng thom một chiếc nó dương bà bây giờ họ thay bây giờ đi dùng khoát ngay thật ngày ấy cùng lịch nghịch đấy còn mau nhom ọt tròn ở nè mau thì xong bây giờ dương đi cả tục dùng rung nê tiếp tiếp con dùng bên này từ màu ngay bên này từ lịch nhưng tôi là dương miền về nhà muối hiện được tu vô cả phần này gì vật trắng rương là ó cái dương đi chỉ với rương mình nói nhưng chắc tục tha chiều cả muối để áp dụng quạt mặt tập tiếp to tôi là rương ra được on nắng thái to tầm nào từ một tiếng chẳng không cả tục về ngày mình nhìn nhầm được ngày này nhìn nhầm được ngày mình nên lớp hai đấy ní vì mình smart thế riệp đôi cái tê lên vì mình cái pick up ball vì mình cái mô vì mình đông vì mình chua vì mình ô vì mình step hay dương và có cả anh fan đây nhưng mạch của mình smart tới anh trong này hãy smart từ bạn này chọn mua tiết fan đây vì nơi ta cái pick up ball vì mơ ta cái link lúc chẳng mà chọn được điệp thà không bị phục lô đấy không te dương không lại thứ càng như dương mình đưa với trên đã đôi nhiều khủng rường này về khác cái kết đôi dương mà rường đã hỏi về khác cái kết không bị dương đã hỏi bởi dương cả tục mua mai lại cả hải ta hai đấy của mình kết đôi anh nắng cả tục hai nắng đôi mình nuôi lùng nguồn đã chọn ở fan đây riệp mà được tê chứ cái tay về mình rúi chứ hỏi nè na chọn căn là kháng cả tục căn là kháng bây giờ mà làm phốt bọn chui bằng riệp chui ao mình nuôi vô trời nó ban năm mà chùm nuôi ná để bọn cơ thải vào bán này vẫn đấy mình đưa mà bị phục luôn bọn mình từ chui bán cục nè chẳng với tôi là miền cà prôm khác sầm mặt tập tiếp dương thưa bàn và má dương phẳng ở vì làm tiếp chui cài mình nuôi hay dương vô tham mình nuôi nước miền cài vô khơi miền tệ thì nhà mà đấy không niên chẳng hay là chứ dương phẳng chui tới hai bờ chui bàn và má dương sẽ bài chân nâng phần nắng ấy dưới con mình sẽ cả tục làm này ấy dương che đó là cả ở nhà được tây nước miền cài vô tùy vì dương không vì dương mình cũng có thầy dương vô trời là hồ tệ vấn là chúng cá dương vô trời kia vô không hay dương mình ai tư và đợi kia bán
កុំបណ្ដោយឲ្យរឿងហ្នឹងបំផ្លាញសេចក្តីសុខខ្លួនយើងពេលខ្លះត្រូវបណ្ដោយភ្នំឲ្យឡើងខ្ពស់ទៅតែបណ្ដោយជ្រោះហ្នឹងឲ្យវាចុះជ្រៅទៅយើងកុំចង់ឲ្យផែនដីស្មើទេចង់ឲ្យផែនដីស្មើទេពិតជាការទុកខ្លាំងមនុស្សមិនចេះតែគិតដូចយើងគ្រប់រឿងទេវាមានការគិតរបៀបគិតផ្សេងពីយើងមនុស្សយើងភាគច្រើនហ្នឹងជួយចិត្តប្រើពាក្យថាព្រំលិខិតទៅមិនព្រំលិខិតនឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតទៅមិនឲ្យយើងព្រាត់ប្រាសកូនប្រពន្ធនេះអញ្ចឹងតែយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជោគវាសនារបស់យើងក៏ត្រូវណែឯងត្រូវឡើងថ្នោតណែឯងត្រូវរត់ម៉ូតូឌុបណែឯងត្រូវធ្វើរដ្ឋមន្ត្រីអញ្ចឹងទៅពុទ្ធលោកថាមិនមែនព្រះណាជាអ្នកចាទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវគេវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងខ្លាចជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចាវាសនារបស់យើងថាត្រូវឡើងថ្នោតត្រូវរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អហើយកើតក្នុងតកោខ្ពស់ខ្ពស់ប៉ុនហ្នឹងសំពីប៉ុនហ្នឹងល្អកើតក្នុងតកោខ្ពស់ខ្ពស់ប៉ុន្តែកម្មបច្ចុប្បន្នហ្នឹងវាបោឡែដើរផឹកស៊ីស្រីញីអូនបងអត់ប្រឹងហ៊ានប្រឹងសូត្រវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងហ្នឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងមនុស្សក្នុងโลกនេះមាន4ប្រភេទប្រភេទទី1មកងងឹតទៅភ្លឺប្រភេទទី2មកភ្លឺទៅងឹតប្រភេទទី3មកងឹតទៅងឹតមកប្រភេទទី4មកភ្លឺទៅភ្លឺឥឡូវប្រភេទទី1មកងងឹតទៅភ្លឺមិនមកហ្នឹងក្រពិបាកវេទនាពីក្មេងនឹងគ្មានអីហូបទេប៉ុន្តែប្រឹងប្រែងតស៊ូព្យាយាមរៀនសូត្ររកស៊ីទៅស្រាប់តែឡើងធ្វើជាអ្នកទូចអ្នកធំមានកិត្តិយសគេឈ្មោះក្នុងសង្គមឬក៏ប្រឹងប្រែងធ្វើអំពើល្អអញ្ចឹងទៅក៏បានជាមនុស្សល្អទៅបើថាពីមុនហ្នឹងវាពិបាកប្រហែលពិតមែនប្រភេទទី2មកភ្លឺទៅងឹតកើតក្នុងតកោពងពោះមានលុយមានកាក់មានម៉ែឪគ្រប់គ្រងលុយចាយមកអស់ប៉ុន្តែជាអកុសលដើរជាមួយមិត្តភ័ក្តិខុសធ្លាក់ក្នុងផ្លូវអបាយមុខផឹកខ្សែគ្រឿងញៀនដើរលេងបោឡែទៅជីវិតហ្នឹងវាអន្តរាយទៅជាប់គុកជាប់ច្បាប់ទៅចុងក្រោយមនុស្សប្រភេទទី3មកងងឹតទៅងងឹតកើតមកក្រពិបាកវេទនាហើយអត់មានប្រឹងប្រែងគឺថាផឹកស៊ីវាយប្រពន្ធវាយកូននៅនឹងហើយលេងល្បែងចាក់ឆ្នោតវិលវល់អាក្រទាំងម៉ែក្រទាំងកូនរហូតដល់ក្រដល់ចៅទៀតហើយចំណុចទី4អានឹងល្អមែនទេមកភ្លឺទៅភ្លឺកើតក្នុងតកោពងពោះមានលុយមានកាក់ហើយមានការប្រឹងប្រែងតស៊ូព្យាយាមក្នុងជីវិតនឹងទៀតរឹតតែខ្ពស់ខ្ពស់ទៅទៀតសាងអំពើល្អកាន់តែបន្ថែមទៅធ្វើឲ្យជីវិតมันកាន់តែភ្លឺអញ្ចឹងមនុស្សហ្នឹង4ប្រភេទមកងងឹតទៅភ្លឺកើតមកពិបាកប៉ុន្តែប្រឹងប្រែងមកភ្លឺទៅងងឹតកើតមកស្រួលម៉ែឪមានលុយប៉ុន្តែមិនប្រឹងប្រែងក៏ទម្លាក់ខ្លួនឲ្យខូចទៅទី3មកងងឹតទៅងងឹតកើតមកក្រហើយអាស្លាប់ទៅវិញក៏ក្រទៀតអានេះហើយទី4មកភ្លឺទៅភ្លឺបានកើតមកទៅកោពោះហើយថែមទាំងប្រឹងប្រែងទៀតបងប្អូនយកប្រភេទមួយណាតាមការពិចារណាទៅចាស់អរគុណច្រើនបើយើងមើលសភៅនេះពីខាងមុខយើងមើលតែឃើញតែកមុំមុខឯងយើងអត់មើលឃើញកមុំក្រោយនេះឯងយ៉ាងណាក្នុងជីវិតហ្នឹងបើយើងជួបរឿងអី
ដំបូងហ្នឹងយើងមិនទាន់ដឹងអំពីមូលហេតុពិតប្រាកដនៃរឿងហ្នឹងឯងអញ្ចឹងកុំអាលវិនិច្ឆ័យកុំអាលកាត់ស្មានភ្លាមតែរកមូលហេតុឲ្យបានច្បាស់លាស់សិនមុននឹងឆ្លើយតបកុំឲ្យគាត់ទាស់ចិត្តដាក់ប្រាវទាស់ចិត្តដាក់ប្រាវវាធ្វើឲ្យខូចការជួនកាលគ្នាមិនទាំងដឹងខ្លួនផងគ្មានកំហុសផងឧទាហរណ៍ថាបុគ្គលិកថ្ងៃហ្នឹងគ្នាមកយឺតហើយយើងអត់ដឹងយើងដាក់ប្រាវតាមពិតម្ដាយគ្នាឈឺនៅផ្ទះតាមពិតកូនត្រូវយកទៅពេទ្យអីចឹងទៅអញ្ចឹងវាជារឿងមួយដែលយើងបែរពីមួម៉ៅទៅជាអាណិតទៅវិញក៏មាននៅពេលដែលយើងដឹងអំពីមូលហេតុហ្នឹងអញ្ចឹងសូមឲ្យយើងមានខន្តីយើងចេះអត់ធន់យើងព្យាយាមស្វែងរកមូលហេតុនៃរឿងហ្នឹងសិនបើទោះជាគេធ្វើខុសហ្នឹងវាអាចដោយចេតនាយើងក៏មិនត្រូវប្រើកំហឹងដើម្បីដោះស្រាយដែរព្រោះកាលណាប្រើកំហឹងដើម្បីបន្ទោសស្ដីបន្ទោសទៅជួនកាលហ្នឹងវាអត់បានលទ្ធផលគេក៏មួយមកខ្លាចហើយត្រឡប់មកវិញដែរអញ្ចឹងវាមានតែយើងរៀនធ្វើជាមនុស្សដឹកនៅពេលដែលមានរឿងហើយយើងស្វែងរកមូលហេតុហើយព្យាយាមដោះស្រាយបញ្យល់ណែនាំឬក៏ស្វែងយល់អំពីស្ថានភាពរបស់បុគ្គលហ្នឹងហើយយើងអាចដោះស្រាយទៅតាមហ្នឹងទៅបើថាគ្នាលែងមានលទ្ធភាពនឹងអាចធ្វើការងារកន្លែងយើងបានទេដល់ហ្នឹងប្រាប់គ្នាដោយត្រង់ចឹងទៅអាហ្នឹងយើងមិនសូវក្តៅក្រហាយមិនសូវដុតរូបខ្លួនឯងហើយអ្នកនោះក៏មិនសូវមានគំនុំគំគួនជាមួយយើងដែរផ្លូវចិត្តរបស់យើងដូចយើងអន្សំលុយនៅក្នុងកងធនាគារអញ្ចឹងណាបើយើងអន្សំកាន់តែច្រើនយើងបានលុយនឹងកាន់តែច្រើនយ៉ាងណាចិត្តហ្នឹងបើយើងសន្សំទឹកចិត្តល្អកុសលធម៌ស្រឡាញ់ខន្តីមេត្តាសតិបញ្ញាច្រើនសេចក្តីសុខហ្នឹងក៏វាមានច្រើនទៅតាមការដែលយើងសន្សំនឹងដែរបើនៅផ្ទុយទៅវិញចិត្តវាសន្សំទាំងសងខាងអាក្រក់ក៏វាសន្សំដែរខឹងស្អប់ចំណែននិន្ទាឈ្នានីសនិយាយដើមអេកអូចសន្សំរឿងអកុសលភាពក្តៅក្រហាយភាពមួម៉ៅហ្នឹងកាលណាសន្សំកាន់តែច្រើនឆេះចិត្តទុកក៏កាន់តែច្រើនដែរនៅក្នុងចិត្តហ្នឹងអញ្ចឹងវានៅលើយើងមានសតិស្មារតីអាចឲ្យចិត្តហ្នឹងតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លានឹកដល់អំពើល្អដែលយើងបានធ្វើហើយទានដែលយើងបានឲ្យហើយសិលដែលយើងបានរក្សាហើយគុណឪពុកគុណម្ដាយនឹកដល់គុណនៃមនុស្សល្អមានព្រះសម្មាសម្ពុទ្ធជាដើមចឹងយើងតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លាយើងក៏ជ្រះថ្លាយើងស្ដាប់ធម៌យើងក៏ចម្រើនដោយបញ្ញាយើងធ្វើទានយើងចម្រើនដោយមេត្តាយើងរក្សាសិលយើងចម្រើនដោយចេតនាល្អចង់ឲ្យអ្នកដទៃបានសុខយើងរស់នៅនឹងមិនចង់ឲ្យអ្នកដទៃកើតទុក្ខដោយសារយើងអញ្ចឹងយើងមានស្មារតីមានបញ្ញាជួយការពារចិត្តមិនឲ្យគិតរឿងខុសហើយជួយចិត្តនឹងឲ្យចម្រើនអភិវឌ្ឍទៅលើអ្វីដែលជាធាតុល្អជាទឹកមុនទឹកអមរិតធ្វើឲ្យចិត្តនឹងត្រជាក់នឹងយើងបានសុខហើយបើយើងខ្វះសតិបញ្ញាហើយយើងបដោយចិត្តឲ្យទៅគិតរឿងខុសសន្សំតែអកុសលអានឹងយើងនឹងឯងជាអ្នកកើតទុក្ខហើយបង្កើតពៀវរាឆ្លោះស្អប់គុំគួនបណ្ណាំងប្រជែងនិយាយអាក្រក់ប្រកាច់ប្រខូចអ្នកដទៃមានពៀវរាវែងឆ្ងាយសេចក្តីទុក្ខបច្ចុប្បន្នក៏មានពៀវរាទៅថ្ងៃមុខថ្ងៃអនាគតក៏មានឧទាហរណ៍ថាយើងទៅមានចិត្តលោភលន់កឹបកេងចង់បានទ្រព្យអ្នកដទៃមកវាបានមែនប៉ុន្តែវាមានពៀវរាវែងឆ្ងាយរាប់សិបរយពាន់ជាតិទៅយើងត្រូវទទួលផលកម្មនៃអកុសលលោភៈដែលវាមាននៅក្នុងចិត្តវាបបួលយើងឲ្យយើងធ្វើអាក្រក់ហើយយើងនឹងឯងអ្នកទទួលផលអាក្រក់នឹងវិញអាលោភៈវាសบายចិត្តទៅវាថាយើងវាបោកយើងបានអញ្ចឹង
សតិបញ្ញាហិរិអតបៈការខ្មាស់បាបខ្លាចបាបនឹងជួយរារាំងដាក់របងខាំងមិនឲ្យយើងធ្វើអាក្រក់ពីព្រោះបញ្ញាដឹងថាអំពើអាក្រក់ហ្នឹងវានឹងរត់មករកយើងនៅថ្ងៃណាមួយវាអត់ចេះភ្លេចម្ចាស់ហើយវាអត់ចេះអស់ពេលឲ្យផលទេនៅពេលណាដែលយើងនៅមានជាតិកំណើតហ្នឹងវាតឲ្យផលយើងរាប់រយរាប់ពាន់ជាតិទៅជិះវាទៅយើងបានសម្រេចអរហន្តអីចឹងទៅអាហ្នឹងវាហួសប៉ុណ្ណឹងបើដរាបណានៅតែមានជីវិតបាបកម្មវានៅតែតាមកុសលកម្មក៏តាមដែរអញ្ចឹងយើងមានកម្មសកតាបញ្ញាកំណត់ដឹងថាយើងគ្រប់គ្នាទាំងអស់សត្វលោកហ្នឹងមានប្រព្រឹត្តទៅតាមកម្លាំងនៃកម្មដែលយើងបានធ្វើអញ្ចឹងយើងអត់ធ្វើកម្មអាក្រក់ទេហើយយើងព្យាយាមសន្សំកុសលកម្មដែលជាហេតុនៃសេចក្តីសុខវិញតែបើថាធ្វើល្អវាអត់បានជំអ៊ុយថាអ្នកមានអីដូចគេប៉ុន្តែយើងចេះទទួលស្គាល់ការពិតថានឹងបុណ្យរបស់ខ្ញុំមានប៉ុណ្ណឹងយើងអត់សុខចិត្តលះបង់កុសលហើយទៅធ្វើអំពើអាក្រក់ហើយដែលអំពើអាក្រក់ហ្នឹងជាថ្នាំពឹសថ្នាំពុលនាំឲ្យយើងសោយទុក្ខក្នុងរយៈពេលវែងអត់ទេខ្ញុំផឹងខ្ញុំតស៊ូខ្ញុំសន្សំបុណ្យបើបុណ្យខ្ញុំមានខ្ញុំអាចរកអ្វីដែលខ្ញុំប្រាថ្នាសេចក្តីប្រាថ្នារបស់ខ្ញុំនឹងបានសម្រេចបើបុណ្យរបស់ខ្ញុំមានគ្រប់គ្រាន់ប៉ុន្តែបើមិនទាន់មានគ្រប់គ្រាន់ទេខ្ញុំផឹងធ្វើបុណ្យទៀតអត់ឲ្យសេចក្តីលោភនឹងមកគ្របសង្កត់ចិត្តហើយនាំឲ្យយើងធ្វើអាក្រក់ទេហើយហ្នឹងកម្លាំងនៃសតិកម្លាំងនៃបញ្ញាទើបជួយទប់យើងបានពុទ្ធលោកថាសតិទេសੰនិវារណੰសតិនឹងឯងជួយខាត់ខាំងយើងមិនឲ្យធ្វើអាក្រក់មិនឲ្យធ្លាក់ទៅក្នុងផ្លូវខុសអញ្ចឹងត្រឡប់មកវិញតែយើងសម្រេចចិត្តថាតើយើងសន្សំចិត្តល្អគុណធម៌ដែលជាហេតុនៃសេចក្តីសុខឬក៏យើងសន្សំបាបអកុសលដែលជាហេតុនៃសេចក្តីទុក្ខវែងឆ្ងាយក្នុងសង្សារវដ្តយើងជាអ្នកសម្រេចបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្តកុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុនកុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេបើចង់សុខកុំចង់ឲ្យអ្វីបានដូចចិត្តអ្នកគ្រប់រឿងឡើយរៀនព្រមខ្លះទៅទំនិញអាចរកទិញបានតែពេលវេលាទិញមិនបានទេរៀនប្រើវាឲ្យបានប្រយោជន៍ច្រើន
សន្សំទ្រព្យផងសន្សំធម៌ផងទើបជីវិតបានសុខច្រើនកុំប្រៀបធៀបជាមួយគេអីខ្សែជីវិតម្នាក់មិនដូចគ្នាទេ